បានចូលរួមក្នុងបុណ្យសពរបស់លោកយាយឈ្មោះស៊ូសួងដែលបានទទួលមរណភាពក្នុងជនមយុ74ឆ្នាំដោយអំពើឃាតកម្ម លោកអ្នកសប្បុរសជាទីមេត្រីកំហឹងតាមមួយភ្លេននឹងអាចកើតមានវិបត្តិសារីអស់មួយជីវិតហើយនឹងទទួលនឹងទុកទោសតាមកម្មដែលចាត់ចែងក្នុងភពថ្មីជាបន្តទៀតដែលការពីថ្ងៃអាទិត្យ3ខែបតមាសានឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី23ខែមិថុនាឆ្នាំ2021កម្មវិធីមនុស្សធម៌វប្បុរសាស្ត្រសក្កណាខ្ចាស់ដែលមានព្រះធម្មាលង្ការមុនីចន្ទសុជនជាព្រះប្រធានបានចូលរួមក្នុងបុណ្យសពរបស់លោកយាយឈ្មោះស៊ូសួងដែលបានទទ
ានហេតុការណ៍នេះកើតឡើងបានមួយប្រភេទភ្នែងគួរឲ្យស្ដាយកំណាមនុស្សដែលបានកើតមកដោយកម្រក្រៃពេងគួរណាស់តែខំសាងអំពើល្អឲ្យបានច្រើនទើបជាការសមបំផុតសូមបញ្ជាក់ផងដែរថាហេតុការណ៍នេះត្រូវបានកើតឡើងនៅភូមិឃូស្វាយឃុំបោះស្បូវស្រុកពនេព្រះខេត្តបន្ទាយមានជ័យដោយមានតំណោះព្រំដីស្រែក្នុងនោះក្រុមការងារមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាខ្ចាស់បាននាំយកនៅតិយទានមួយចំនួនមានអង្ករ50គីឡូក្រាមនិងមីមួយកែទឹកត្រីទឹកស៊ីអ៊ីវព្រមទាំងថវិកាមួយចំនួនផងដែរសម្រាប់ទ្រទ្រង់ក្នុងកម្មវិធីបុណ្យសពនេះសូមលោកយាយអញ្ជើញទៅកាន់សុគតិភពកុំបីអខានឡើយសូមអរព្រះគុណនិងសូមអរគុណ